បាទសូមគោរពជម្រាបសួរបាទសាកមើលបទចម្រៀងមួយបទទៀតបាទតារាខឿនក្របីបាទបទនេះនៅពុនឲ្យខ្លួនឯងទេបាទបាទតន់ដល់ត្រូវបារោឬមិនត្រូវយ៉ាងណាបាទតែខៃជាបន្តទៅទៀតបាទបទនៅពុនខ្លួនឯងបងញាក់ខ្វៀលក្របីគ្មានសិទ្ធិអីនៅធិញខែអូនព្រងតែសឹងអូនជាមនុស្សលយឆាយមនុស្សដូចបងត្រឹមជាមនុស្សដែលពឹងពាក់ទៅលើទ្រព្យមានអ្វីច្រើនសម្រាប់អូនអឺហាដើរចាយនឹងទីជីវិតបងនាងខ្វៀលក្របីមានត្រឹមតែពាក្យថាបេះដូងស្មោះតែអូនវិញបែជាមិនជួយស្រឡាញ់បងថែមទៀតស្ដីបន្ទងថាបងមនុស្សងងខ្លះគឺអូនមិននៅអូនមិនស្រឡាញ់តើហេតុអ្វីអូនដៀលបងថាអាខ្វៀលក្របីសែនងងប្រុសម្នាក់នេះចឹងឈឺណាស់គួរតែអូនមុននឹងនិយាយគិតឲ្យច្បាស់មួយមួយសូមប្រាប់បងជីវិតមិនមួងមួយគ្មានបងដងដែលចុះឌីរូបអូនថាជាមនុស្សសាវាមិនដូចនឹងអូនហ៊ានបែរមាត់មកថាបងអើកងវាលខ្វៀលក្របីគ្មានសិទ្ធិមែនទេជួយប្រាប់ផងណាសួនតែបើបោកខំបងនឹងកែខ្លួននឹងឲ្យទាន់ពេលនេះបើបងខំប្រាប់ផងណាសុំជីវ៉ាបងក៏ដឹងតែបើអូនមិនប្រាប់គិតតែនេះថាបងយ៉ាងនេះយ៉ាងនេះជីវិតអើយសែនជីវិតដ៏កំសត់នេះតើហេតុអ្វីបើជីបេះដូងឯងកុំសត់យ៉ាងនេះគ្រាន់តែស្រឡាញ់គេម្នាក់ឲ្យស្មោះក្នុងបេះដូងក៏គេមិនទទួលរូបអាញ់ដែរគេមិនទទួលរូបអាញ់គេមិនស្គាល់ឯងដូចជាមនុស្សប្រងដូចទីទៀតតែពេលគេនិលឯងហើយអូនអើយអូនទៅទៅកុំទុកនៅក្នុងបេះដូងបងទៀតបើសិនជាបងអាចជ្រៀងបេះដូងខ្វែងយកចិត្តបងនឹងក្រវត្តចោលព្រៀងព្រៀងមកចេញឲ្យឆ្ងាយបងមិនទុកឡើយសម្រាប់ស្រីម្នាក់នេះទៀតឡើយអូនអើយអូនមកយកបេះដូងអូនទៅវិញទៅមកយកបេះដូងអូនទៅវិញទៅបងនឹងផ្ញើអីលើបន្ទុកនៅក្នុងបេះដូងបងទៀតឡើយបាទមិនដែរបងប្អូនអរគុណបាទគិតថាសមមិនសមយ៉ាងណាបាទសមមតិខមមិនខាងក្រោមតើបើគិតថាចង់មើលវីដេអូខ្ញុំបើគិតថាប្រោះមកពេញចិត្តខ្ញុំផ្លេចចុច like ចុច subscribe ចុចសញ្ញារូបដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមួយគេបាទបាទពីការច្រៀងនិងកំសាន្តលេងទេបាទបត់នៅពុនខ្លួនឯងបាទបត់នឹងមិនតន់ច្បាស់លាស់ទេបាទសេប្រោទុកនៅកែទៅទៀតបាទអញ្ចឹងសូមអរគុណសង្ឃឹមថាបងប្អូនអរគុណនឹងជួយគ្រប់គ្រងបាទសូមអរគុណច្រើនបាទយើងមិនមែនជាអ្នកដារាចម្រៀងអីគេទេបាទ